បាទសួស្តីអ្នកគណនយមទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាយរឿងទឹកដីធម្មពលវិញ្ញាណវគ្គ2ភាគទី20ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងដោយយូហៅបន្ទាប់ពីធ្វើការដាស់នៅព្រលឹងការពារទី2បានសម្រេចហើយធានម៉ាងបានប្រាប់ថាមិនត្រឹមតែប៉ុណ្ណឹងនោះទេដំណើរការនៃការរួមបញ្ចូលគេជាមួយនឹងពីងពីងរួមជាមួយនឹងធម្មពលរបស់ធានម៉ាងក៏អាចជួយដោះស្រាយនៅភាពជាប់គាំងនៅក្នុងការឲ្យកម្រិតយុទ្ធសាស្ត្ររបស់ពីងពីងឈានទៅដល់អាយុកាល400,000ឆ្នាំដែរហើយឥឡូវនេះធម្មពលនៃកងព្រលឹងរបស់យូហៅមិនមែនត្រឹមតែ390,000ឆ្នាំនោះទេក៏ប៉ុន្តែវាគឺជា400,000ឆ្នាំដូចជាអ្វីដែលអ្នកខ្លះហានទាំងអស់គ្នាបានឃើញវាគឺពិតជាស្រស់ស្អាតមែនទែនយូហៅក៏បានអរគុណទៅកាន់លោកបងធានម៉ាងធានម៉ាងនឹងកែស្មោះស្នេហ៍ក៏ប្រាប់ថាកំគួរសមអីរួចធានម៉ាងក៏បាននិយាយទៅកាន់អត្រីតកោវិញម្ដងនាងក៏បាននិយាយប្រាប់ថានៅពេលដែលចូលរាងកាយរបស់យូហៅហើយនាងក៏បានស្រូបយកនៅធម្មពលវិញ្ញាណច្រើនណាស់ឥឡូវក៏ដូចជារាងខ្សោយចុះឲ្យយូហៅស្ដាប់ឲ្យបានច្បាស់ឥឡូវនាងក៏ជាផ្នែកមួយនៃព្រលឹងរបស់យូហៅដែរសមត្ថភាពរបស់នាងក៏ត្រូវបានយូហៅប្រើប្រាស់អញ្ចឹងយូហៅគឺត្រូវតែចងចាំនៅស្នៀតព្រលឹងទាំង4ដែលនាងគឺនឹងមងហាត់ក្នុងនោះ2គឺជាស្នៀតនៃកងព្រលឹងក្រញាំអត្រីតកោគឺជាស្នៀតប្រយុទ្ធគោលរាងកាយខាលការពារតកោគឺជាយុទ្ធសាស្ត្រការពារគោលបូករួមជាមួយនឹងស្នៀតនៃឆ្អឹងព្រលឹង2ទៀតវាត្រួតត្រានៅប្រភេទស្នៀតវិញ្ញាណក៏ដូចជាដែនធម្មពលតកោអមតៈមួយទៀតគឺជាស្នៀតវិញ្ញាណដែលខ្លាំងជាងគេនោះគឺជាកំហឹងអត្រីតកោស្នៀតទាំងអស់គឺសុទ្ធតែមាននៅធាតតកោហើយបើសិនជាជួបជាមួយនឹងជាងខ្លាំងធាតតកោដូចគ្នាគ្មានណាដែលអាចជាដៃគូរបស់យូហៅនោះទេយូហៅលើបែបនេះគឺពិតជាភ្ញាក់អល់មែនតែនថាតើខ្លាំងជាងលបងធានម៉ាងដែលមានអាយុកាលមួយលានឆ្នាំទៀតពីងពីងប្រាប់ថាភាពខ្លាំងរបស់គេអាចលើសតិចតួចមែនក៏ប៉ុន្តែសមត្ថភាពនៃការប្រយុទ្ធគេមិនអាចប្រៀបធៀបជាមួយខ្ញុំបាននោះទេចាប់លេងដូចជាដង្កូវតូចបោះទៅមកខាងឲ្យយូហៅចាប់ធានម៉ាងក៏និយាយឲ្យឯងទុកមុខទុកមាត់ឲ្យលបងខ្លះទៅបាននេះពីងពីងក៏និយាយទៀតថាព្រលឹងការពារដែលជាផ្នែកវិញ្ញាណរបស់យូហៅគឺជាប្រភេទ support ព្រមទាំងគ្រប់ក្រងរីឯព្រលឹងការពារដែលជាតារាអត្រីតកោរបស់នាងគឺជាសាខាប្រយុទ្ធដ៏ខ្លាំងរៀបរាប់រួចឲ្យពីងពីងបានស្ងាត់ថានាងដល់ម៉ោងចូលគេងហើយស្នៀតទាំង4ដែលនាងផ្ដោតឲ្យគេត្រូវតែស្វែងយល់ឲ្យបានច្បាស់យូហៅនៅពេលនេះក៏បាននិយាយថាគាត់មាននៅអត្រីតកោមាននៅលបងធានម៉ាងក៏ដូចជាជាឡៃខសឺដែលជាធម្មពលអាត់កម្លាំងសម្បត្តិវិញ្ញាណរបស់យូហៅពេលនេះគឺគ្រប់គ្រាន់ហើយធានម៉ាងក៏ប្រាប់ថាបើទោះបីជាយូហៅឥឡូវនេះមាននៅព្រលឹងការពារទី2ដ៏ខ្លាំងដែរគឺជាអត្រីខ្សាដំរីគុចតកោក៏ដោយក៏ប៉ុន្តែព្រលឹងការពារទី1គឺនៅខ្វះកងព្រលឹងទី2លើបែបនេះយូហៅក៏នឹកឃើញថាបើសិនជាអត់មាននៅកងព្រលឹងទី2ទេអ្នកគ្រូជូដេញចោលហើយមើលចាំមើលឡើងធានម៉ាងនិយាយថាមាននៅបិសាចវិញ្ញាណមកដល់ហើយកងព្រលឹងរបស់គេក៏ស័ក្តិសមជាកងព្រលឹងទី2របស់ឯណេះក្លេទៅខាងក្រៅយូហៅគ្រាន់តែបានឃើញនៅបិសាចនឹងភ្លាមគឺភ្ញាក់ផ្អើលផ្លែតែម្ដងពីព្រោះថាវាគឺជាខ្លាសធម្មពលព្រលឹងរបស់គេគឺពិតជាខ្ពស់ខ្លាំងណាស់រីឯសាច់រឿងពេលនេះក៏កាត់ទៅដល់សាលាបិសាចវិញម្ដងយើងក៏បានលើនៅមេក្រូប្រកាសឲ្យថាវិស្មកាសថ្មីក៏នឹងត្រូវចាប់ផ្ដើមនៅថ្ងៃស្អែកនៅក្នុងពេលនោះយើងក៏បានឃើញនៅវាងតងខំប្រឹងជីកង់យ៉ាងលឿនព្រោះដឹងថានាងគឺមកយឺតដែរជិះចូលមកដល់សាលាហើយព្រមទាំងបោះកង់ចោលទៀតមិនខ្ចីខ្វល់នោះទេបោះនៅផ្លែប៉ោមួយឲ្យប្រតិជាចូលទៅបើកទ្វារស្រែកថាហូយូហៅខ្ញុំត្រឡប់មកវិញហើយតែក៏ស្រាប់តែនៅទីនេះស្ងាត់ជ្រៀបសម្បីតែអ្នកគ្រូជូក៏ភ្ញាក់ផ្អើលក្រោយពីវាងតងបានប្រាប់ថាយូហៅមិនទាន់ត្រឡប់មកវិញវាងតងក៏ដឹងថាយូហៅក៏បានចេញទៅប្រមាញ់នៅបិសាចវិញ្ញាណក៏ប៉ុន្តែគេគ្មាននៅស្នៀតព្រលឹងក្នុងការប្រយុទ្ធនោះទេបើសិនជាគេជួបគ្រោះថ្នាក់អ្វីនោះអ្នកគ្រូជូលើហើយក៏ភ្ញាក់ផ្អើលពីព្រោះថាក្មេងម្នាក់នេះចេញទៅប្រមាញ់នៅកងព្រលឹងតែម្នាក់ឯងដោយមិនឲ្យអ្នកគ្រូព្រមទាំងផ្នែកប្រមាញ់កងព្រលឹងជួយសាខាព្រលឹងណែនាំក៏គេមិនពឹងពាក់ដែរអញ្ចឹងអាចទេគឺជាបាក់ថាវាងតងក៏ប្រញាប់ទៅសួរនាំថាងយ៉ាងតែហាក់បីដូចជាគ្មាននៅចម្លើយដូចគ្នារត់ទៅសួរសៀវសៀវក៏នាងមិនដឹងការតែគ្មានដំណឹងវាងតងគឺការតែបារម្ភទៅសួរអ្នកណាក៏គ្មានចម្លើយការបើដូច្នេះនាងចាប់ផ្ដើមមកអង្គុយមាត់តែរអ៊ូហើយថាយូហៅហេតុអ្វីបានជាលោកមិនទាន់ត្រឡប់មកវិញទៀតហើយទៅប្រមាញ់នៅបិសាយព្រលឹងតែម្នាក់ឯងហេតុអ្វីបានជាមិនព្រមប្រាប់ខ្ញុំហើយរួចបានអង្គុយយំមើលទៅក៏ប្រហែលជាស្រឡាញ់គេហើយដល់ពេលយប់គាត់ហើយតែមិនព្រមចូលគេងនៅតែទន្ទឹងរង់ចាំផ្លូវយូហៅក៏ដូចជានឹកឃើញទៅដល់អនុសាវរីយ៍នៅពេលដែលពួកគេជួបគ្នាជាលើកដំបូងលើនៅសំឡេងក្នុងបន្ទប់ខំតែសบายចិត្តបើកមើលគឺគ្រាន់តែជាផ្លែប៉ោមដែលធ្លាក់ចុះតែប៉ុណ្ណោះកាន់តែចាំកាន់តែបារម្ភវាងតងយប់ហើយនាងគេមិនលក់នោះទេគេងគេងក៏ប្រញាប់រត់ទៅបើកទ្វារតែក៏នៅតែមិនបានឃើញហើយជាលទ្ធផលនាងក៏បានគេងរង់ចាំនៅលើក្រែរបស់យូហៅសាច់រឿងកាត់ទៅដល់ព្រឹកឡើងឃើញថាយូហៅក៏បានបើកទ្វារបោះនៅកាបូបក៏ដូចជាប្រកាសប្រកាន់តែម្នាក់ឯងថាខ្ញុំមកយឺតហើយខ្ញុំមកយឺតហើយជន់នៅផ្លែប៉ោមរអិលដួលចំពោះមុខវាងតងចឹងគេក៏បាននិយាយថាវាងតងឲ្យរុនសុស្ដីតែចែកយើងធ្វើឲ្យនាងបារម្ភពេញមួយយប់ហើយបើកផ្នែកពុះពេ
ញទៅដោយចំហាយពីឃាតដាក់មួយដៃទៅស្រែកថាហួយូហៅយូហៅខ្ទាតទៅនាងក៏បានសួរថាតើឯងចេះដឹងមកវិញដែរយូហៅក៏សួរថាវងតុងហេតុអ្វីបានជាឯងយំចឹងវងតុងយំបណ្ដានិយាយបណ្ដាថាឯងដឹងពីអារម្មណ៍បារម្ភគេយ៉ាងម៉េចទេយើងគឺស្មានថាឯងត្រូវបានបិសាចព្រលឹងស៊ីបាត់ហើយតើបាយូហៅហេតុអ្វីបានជាឯងក៏ហក់យើងយើងនិយាយគ្នាហើយថាទៅប្រមាញ់កងព្រលឹងទាំងអស់គ្នាហេតុអ្វីបានជាឯងទៅម្នាក់ឯងយូហៅក៏ពិបាកនឹងបកស្រាយប្រាប់នាងដែរមុននេះបន្តិចយើងបានលឺនៅសម្លេងស្រែករបស់វងតុងតែពេលនេះក៏ជាសម្លេងស្រែករបស់អ្នកគ្រូជូវិញម្ដងហូយូហៅតើឯងនៅចេះដឹងថាមកវិញដែរយូហៅបានសុំទោសថាគាត់ខុសហើយអញ្ចឹងអ្នកគ្រូក៏បានឲ្យនិយាយនៅរឿងដែលបានកើតឡើងយូហៅប្រាប់ថាព្រលឹងការពាររបស់គាត់គឺត្រូវបានបំផ្លាញហើយគ្រូទាំងពីរនាក់ក៏ដូចជាអ្នកទាំងពីរនោះគឺពិតជាភ្ញាក់ផ្អើលហូយូហៅក៏បានរំលឹកនៅសម្ដីរបស់អ្នកគ្រូដែលបានប្រាប់ថាបើសិនជាព្រលឹងការពារមិនខ្លាំងគ្រប់គ្រាន់ទេនោះព្រមទាំងមានន័យថាមពលព្រលឹងទៀតវាក៏នឹងមាននៅឱកាសតិចតួចនៅក្នុងការបាយបាក់នៅព្រលឹងការពារផងដែរហើយនៅពេលដែលបាត់បង់នៅកងព្រលឹងជីវិតក៏នឹងជួបនៅហានិភ័យអ្នកគ្រូលើហើយក៏អនុត់មែនតើថាយូហៅតើឯងស្របគ្នាយូហៅក៏សួរទៅកាន់ធានម៉ាំងថាលបងរឿងនេះទៀតនៅលបងរៀបចំឡើងនេះមិនមែនខ្លាំងពេកទេដឹងធានម៉ាំងដាក់មួយជើងទៅថាអញ្ចឹងឯងចង់និយាយអីក៏បានដែរក៏ប៉ុន្តែការពិតវាកាន់តែពិបាកជឿទៅទៀតយូហៅក៏បានបន្តនិយាយរឿងដែលធានម៉ាំងបាននិពន្ធឲ្យទៀតហើយថាក៏ដោយសារតែខ្លាចតែគ្រូបារម្ភអញ្ចឹងក៏មានតែចង់តែម្នាក់ឯងស្ងាត់ស្លាប់តែម្នាក់ឯងអញ្ចឹងក៏បានត្រកកណ្ដាលមួយដើម្បីស្លាប់ដោយសន្តិភាពតែអ្នកគ្រូក៏បាននិយាយប្រាប់ថាអត់បានការរឿងជក់ចិត្តពេកសេវសេវក៏បានសួរថាចុះបន្តមកទៀតយូហៅបានប្រាប់ថាគាត់ក៏បានដើរទៅភូមិភាគខាងជើងនៅទីនោះគឺពិតជារងាខ្លាំងណាស់គាត់ក៏បានត្រជាក់កកលងលក់ឡើងយូរជាមួយនឹងទឹកកកនិងព្រិលហើយក៏មិននឹកស្មាននោះទេថាគាត់គឺអាចភ្ញាក់ឡើងម្ដងទៀតបងតងឯនេះកាន់តែស្ដាប់រឿងរ៉ាវរបស់យូហៅគឺកាន់តែរន្ធត់ចិត្តយូហៅប្រាប់ទៀតថាខ្ញុំមានអារម្មណ៍ហាក់បីដូចជាសុបិនមួយដ៏យូរអង្វែងហើយនៅពេលនោះផងដែរក៏ស្រាប់តែដឹងថាព្រលឹងការពារដែរគឺជាកាយផ្នែកវិញ្ញាណត្រឡប់មកដោយធម្មតាវិញហើយសញ្ញានៃព្រលឹងការពារដែលបានបែកនោះក៏បានទៅបាត់ដែរបងតងពេលនេះភ្ញាក់ផ្អើលមួយតងទៀតយូហៅក៏បានបន្តរៀបរាប់នៅរឿងរ៉ាវដែលធានមកនៃពុនថាបន្តមកទៀតក៏ស្រាប់តែមានអារម្មណ៍ថាខ្លួនឯងហាក់បីដូចជាខ្លាំងជាងមុនហើយចិត្តខ្លួនរបស់ខ្ញុំគឺមាននឹកឆាដំរីមួយវាធំមែនតើហើយបើទោះបីជាស្លាប់យូរក៏ដោយក៏គាត់នៅតែអាចមានអារម្មណ៍ដឹងនៅថាមពលស្ដាប់នៅរឿងនេះពីអ្នកនោះក៏កាន់តែជក់ចិត្តនៅគ្រូហ្វានយូក៏ភ្ញាក់ផ្អើលនៅឈ្មោះឆាដំរីគាត់ទៅកោនេះដែរយូហៅប្រាប់ទៀតថាគាត់គឺព្យាយាមកំរើករួចហើយនៅទីបំផុតភ្លាមភ្លាមក៏បានបញ្ចេញនៅសញ្ញាថ្មីក៏ដូចជាចំហាយទៅកោធ្វើឲ្យគ្រប់គ្នាត្រជាក់តែម្ដងអ្នកគ្រូជូក៏សួរហើយអញ្ចឹងឆាដំរីគាត់ទៅកោបានខ្លាចទីជាកងពលឹងទី2របស់ឯងមាននេះយូហៅក៏បានបង្ហាញឲ្យមើលវាមានអាយុកាល 1000 ឆ្នាំយូហៅបញ្ចេញនៅឆាដំរីធម្មតាឲ្យមើលក៏ដូចជាប្រាប់ថាវាគួរតែជាពលឹងការពារទី2ស្ដាប់លើដូច្នេះអ្នកទាំង4ក៏ភ្ញាក់ផ្អើលទៀតហើយពីព្រោះថារឿងរ៉ាវគ្រប់យ៉ាងគឺពិតជាចៃដន្យពេកលោកគ្រូអ្នកគ្រូបានមើលមុខគ្នារីឯយូហៅនិយាយទៅកាន់ធានម៉ឹងថាអធិរាជតកកងពលឹងក៏មានអាយុកាល 400,000 ឆ្នាំតើក៏ពិតជាមិនត្រូវបានគេដឹងមែនទេធានម៉ឹងតបថាឯងមើលទៅឯងក៏ពិតជាមើលស្រាលលើសមត្ថភាពនៃកោសម្ព័ន្ធនិងកែសូតករបស់ពួកយើងពេកដែរក៏ដូចជារំលឹកនៅភូមិភាគខាងជើងដែលមាននៅខ្លាសអដែលតាមពិតទៅវាគឺជាដង្កូវសូតកបំភ័ន្ធជាមួយនឹងធម្មពលពលឹងហើយកាលពីប្រមាណ 1,000 ឆ្នាំមុនគឺជាកោសម្ព័ន្ធតែមួយជាមួយនឹងធានម៉ឹងនោះទេនិយាយប្រាប់ទៅកាន់ដង្កូវនោះថាយើងគឺជាបុព្វបុរសរបស់ឯងប្រាប់ទៅកាន់យូហៅកងពលឹងទី2សម្រាប់កែផ្នែកវិញ្ញាណបន្ទាប់ពីស្រូបយកនៅកងពលឹងរបស់គេហើយយូហៅក៏នឹងមាននៅស្នៀតពលឹងដែលគឺជាការបំភ័ន្ធនឹងផងដែរអ្នកគ្រូជូក៏ជឿថាវាគឺពិតជាខ្សែដំរីគួយតកមែនយូហៅប្រាប់ថាគាត់មិនដឹងថាមានរឿងអ្វីកើតឡើងនោះទេក៏ប៉ុន្តែបន្ទាប់ពីមាននៅធម្មពលនេះហើយគាត់ក៏មាននៅពលឹងការពារមួយទៀតអ្នកគ្រូជូប្រាប់ថាវាមានភាពអាចទៅរួចតែមួយតែប៉ុណ្ណោះគឺនៅពេលដែលយូហៅបានបាត់បង់នៅស្មារតីខ្សែដំរីគួយតកនោះគឺចិត្តនឹងស្លាប់ទៅហើយអញ្ចឹងឆ្លៀតឱកាសនោះក៏បានបំលែងខ្លួនឯងឲ្យទៅជាពលឹងការពារមួយទៀតរួចហើយចូលក្នុងខ្លួនរបស់យូហៅតែគាត់ក៏នៅតែឆ្ងល់អញ្ចឹងថាបិសាចវិញ្ញាណអាយុកាល 1,000 ឆ្នាំមានសមត្ថភាពបែបនេះដែរគេនៅកំពីមកមើលរអ៊ូទៀតថាព័ត៌មានរបស់សាលាបិសាចតាក់ទងជាមួយនឹងខ្សែដំរីគួយតកក៏ពិតជាតិចតួចណាស់ក៏ប្រហែលជាបិសាចពលឹងមានសមត្ថភាពក្នុងការបំលែងខ្លួនឯងទៅជាពលឹងការពារធានម៉ងលឿនចឹងហើយក៏បានសរសើរអ្នកគ្រូជូគឺពិតជាអស្ចារ្យរឿងពិតពាក់កណ្ដាលប្រដិតពាក់កណ្ដាលក៏គាត់អាចស្វែងរកនៅការពិតស្ទើរតែឃើញដែរយូហៅបានសួរអ្នកគ្រូជូថាតើគាត់ត្រូវធ្វើអ្វីទៅអ្នកគ្រូក៏មានតែប្រាប់ថាយូហៅទទួលបានឱកាសនេះហើយឲ្យព្យាយាមហ្វឹកហាត់ទៅពលឹងការពារដែរគឺជាខ្សែដំរីគួយតកគឺវាខ្លាំងជាងគេនៅក្នុងប្រភេទពលឹងការពារទាំងអស់ដែលមាននៅធាតកវាក៏ពិតជាល្អខ្លាំងណាស់សម្រាប់យូហៅក៏ប៉ុន្តែឥឡូវនេះយូហៅគឺត្រូវតែយកចិត្តទុកដាក់ទៅលើពលឹងការពារទី1ពលឹងការពារខ្សែដំរីគួយតកក៏មិនទាន់អនុញ្ញាតឲ្យបំពាក់នៅកងពលឹងដែររួចអ្នកគ្រូក៏បានឲ្យពួកគេត្រឡប់ទៅវិញវងតង់ជ
ាមួយនឹងសេះសេះមិនសុខចិត្តនោះទេយូហៅគឺត្រូវតែប៉ាវបាយថ្ងៃត្រង់សម្រាប់លោកគ្រូអ្នកគ្រូឃើញកូនសិស្សត្រឡប់មកវិញដោយសវត្ថិភាពគឺគ្រប់គ្រាន់លេខទៅកាន់ចែកថាងយ៉ាឃើញនឹងណាក៏ញ៉ាំដែរបន្ទាប់ពីឆ្អែតចង់បបួលប៉ៃៗទៅតែក៏បានឃើញនៅវត្តមានរបស់យូហៅគាត់គឺពិតជាសប្បាយចិត្តមែនតើយូហៅក៏នៅតែហៅនាងថាអ្នកគ្រូហៅប៉ៃៗថាសិស្សច្បងសេះសេះក៏មកច្រើនទៅយូហៅរអ៊ូថាដឹងអស់ពីខ្លួនហើយលើកនេះដើរទៅវិញវងតង់ក៏បានទះស្មាឲ្យយូហៅមើលទៅមុខក៏ព្រោះថាស្ត្រីចាស់បានមកដល់ហើយពួកគេគឺជាក្រុមរបស់តៃហូប៊ីនសេះសេះតូចមិនពិតតែមិនខ្លាចនោះទេជូលូដែរចូលមកនិយាយថាយោតើនេះគឺជា Who you how តើហើយបានជានៅក្នុងសាលានេះបានទៀតតែឯងដឹងថាត្រូវបានដេញចេញបើសិនជាមិនចូលរួមបើបវេសនកម្មឬអត់យូហៅសួរទៅវិញថាតេតងអ្វីនឹងពួកឯងទៅជូលូក៏នៅនិយាយប្រាប់ថាគឺពិតជាតេតងដោយសារតែគឺជាសមាជិកនៃក្រុមសាលាវិសាចពួកយើងគឺត្រូវតែរក្សានៅវិន័យរបស់សាលាជូធានក៏និយាយហើយថាអ្នកគ្រូគឺតែងតែអះអាងថាគាត់គឺជាមនុស្សយុត្តិធម៌ចាំមើលលើកនេះក៏ដោះស្រាយយ៉ាងណាទៅបងតងក៏សួរថាតើពីអ្នកឯងគឺជានរណាបើសិនជាកំប្រួតតែសិស្សគុលត្រូវបានគេដេញចេញបាត់ទៅហើយតៃហបមានលឺមួយមកក្តៅក៏ហើយតែម្ដងថាចង់ស្លាប់ហើយសម្រុកចូលទៅប្រើប្រាស់នៅក្លាសរបស់បងតងគេចេញមិនចេញនៅស្លាប់មានអំបើម្នាក់នោះគ្រាន់តែឃើញក៏ដឹងថាបងតងទទួលបាននៅកងពលឹងទី3ព្រមទាំងមានសមត្ថភាពវាយមួយស្មើជាមួយនឹងហបមានហើយគណៈដៃក្លាសរក៏បានធ្វើឲ្យទៀតចេញទៅសែលសែលឃើញក៏ប្រញាប់បញ្ចេញនៅឆ្នាំងទទួលទល់តែហបមានក៏នៅទៅសម្រុកចូលសែលសែលបានបញ្ចេញនៅឆ្នាំងរបស់នាងទៅទទួលទៀតហើយតែគេក៏និយាយថារកស្លាប់ដោយខ្លួនឯងនោះទេក៏មិនទោះយ៉ាងអីសោះយកដៃទាំងពីរទទួលវាយនៅឆ្នាំងឲ្យខ្ទាតទៅវិញយូហៅក៏ប្រញាប់ទៅសួរសែលសែលថាមិនអីទេមែនទេគណៈពេលដែលចែកទាំងពីរនោះសោកយ៉ាងជាជាយូហៅក៏ដឹងថាធម៌ពលរបស់ហបមានខ្លាំងជាងមុនបើសិនជាប្រៀបធៀបពីការប្រកួតកាន់ហបមានពេលនោះក៏បានចាប់ឆ្នាំងដៀលទៅកាន់យូហៅថាសមត្ថភាពក៏ពេកកពកគួរអាណិតគប់ចេញទៅអ្វីដែលធ្វើឲ្យគេភ្ញាក់ផ្អើលគឺថាយូហៅរបស់យើងអាចចាប់បានដោយងាយស្រួលលើកទៅខាងលើបង្វិលលេងដូចជាបាល់ជាហេតុធ្វើឲ្យពួកគេភ្ញាក់ផ្អើលថាមិនអាចទៅរួចនោះទេសែលសែលរំលឹកថាប្រធានថ្នាក់ឥឡូវខ្លាំងជាងមុនក៏ព្រោះតែពលឹងការពារទី2មែនអត់ហបមាននិយាយទៅកាន់យូហៅថាការប្រឡងចិត្តមកដល់ហើយតើឯងហ៊ានប្រកួតជាមួយយើងទេហើយយើងក៏មិនធន់ដឹងថាយូហៅទទួលយកនៅការប្រកួតនេះផងឬក៏អត់សាច់រឿងក៏ស្រាប់តែស្លេះតែត្រឹមនេះឯងជាចុងក្រោយអរគុណទៅកាន់អ្នកគុណនិយមគ្រប់ក្រុមគ្រប់បាក់ដែលតែងតែគាំទ្រអធិស្ឋានសម្រាប់កំហុសខុសឆ្គងខណៈពេលនេះផងដែរ admin bye bye